នៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបចូលទៅកាន់ក្រុម Telegram ឬក៏ Channel Telegram សម្រាប់សមាជិកក្រុមប្រឹក្សាក្នុងខេត្តនីមួយៗទាំង6ខេត្តដែលនៅក្នុងគម្រោង EU បាទឥឡូវនៅក្នុង Telegram នៅខាងស្ដាំដៃផ្នែកខាងលើនេះអ្នកទាំងអស់គ្នាឃើញសញ្ញាកៅយឹតហ្នឹងគឺសម្រាប់ស្វែងរកចុចទីនឹងមកឥឡូវខ្ញុំនឹងរកខេត្តកែបក្រុមសម្រាប់សមាជិកសមាគមក្រុមប្រឹក្សាខេត្តកែបចឹងដល់កន្លែងនេះខ្ញុំនឹងដូរ keyboard ទៅជាក្តារចុចទៅជាភាសាអង់គ្លេសហើយវាយពាក្យថា A L C K P K E P បាទចឹងយើងនឹងឃើញឈ្មោះនេះខេត្តកែបសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានចឹងខ្ញុំចុចលើនឹងមកចឹងនៅខាងក្រោមនេះអ្នកទាំងអស់គ្នាឃើញគេដាក់ថាចូលរួមចឹងយើងចុចនៅកន្លែងហ្នឹងដើម្បីចូលរួមក្រុមបាទឥឡូវនេះខ្ញុំបានចូលមកក្នុងក្រុមឬក៏នៅក្នុង channel ហ្នឹងបានជោគជ័យចឹងនៅពេលដែរក្រុមការងារគម្រោងឬក៏ខាងថ្នាក់ដឹកនាំសមាគមគាត់មានជាមេរៀនថ្មីឬក៏ដំណឹងអីគាត់នឹងប្រើ channel នេះសម្រាប់តាក់ទងទៅអ្នកទាំងអស់គ្នា